ដីអាជីវកម្មសាលើធំថ្មីក្រុងសៀមរាបបងអតិជនបានដាក់លក់បន្ទាន់តម្លៃពិសេសមែនតើម្ចាស់គាត់បន្ទាន់លុយបងអតិជនដែលកំពុងស្វែងរកដីអាជីវកម្មបាទនៅសាលើធំថ្មីតែម្ដងបាទហើយទិញនេះទិញចំណេញទៀតបាទម្ចាស់លក់ខាត30ម៉ឺនដុល្លារបាទនេះខ្ញុំផាត់ទស្សនវិជ្ជាពីខាងមុខផ្សារជូនមកអតិជនបាទទីតាំងក្នុងផ្សារបាទឥឡូវខ្ញុំនៅពីខាងមុខផ្សារលើធំថ្មីក្រុងសៀមរាបនៅតោ2ហើយដីរបស់យើងចូលតាមច្រកខាងនោះបាទច្រកខាងកើតបាទឥឡូវខ្ញុំនៅពីខាងកើតផ្សារបាទនេះនៅច្រកចូលជំរាបខាងកើតយើងចូលទៅខាងនេះបាទដីយើងនៅខាងមុខបាទបាទនេះគឺជាទីតាំងដីរបស់យើងបាទដីអាជីវកម្មផ្សារលើធំថ្មីហើយបច្ចុប្បន្នដីគឺមានចំណូលស្រាប់2000ដុល្លារក្នុងមួយខែបាទ ជួលឲ្យពួកគាត់លក់ដូរទំហំដីរបស់យើងគឺ12ជម្រៅ22បាទប្លង់រឹង300ម៉ែត្រការ៉េមកអតិជនបាទទីទៀតខ្ញុំថតនៅក្នុងក្នុងជូនបាទនេះបាទដីស្អាតមានចំណូលស្រាប់បាទនេះគាត់ជួលដាក់ម៉ូតូហើយសម្រាប់តម្លៃបាទពិសេសមែនតើម្ចាស់លក់ខាត30ម៉ឺនដុល្លារពីមុនគេឲ្យ90ម៉ឺនបាទដីមួយកន្លែងនេះឥឡូវលក់ត្រឹមតែ59ម៉ឺនដុល្លារចរចាបងអតិជនបាទពិសេសខ្លាំងមែនតើបាទនេះមានចំណូលស្រាប់បាទដីផ្សារតែម្ដងបងអតិជនណាបាទបងអតិជនដែលមានតម្រូវការពិតបាទអាចតំណាក់តំណងមកបងប្អូនបានសម្រាប់សាកសួរព័ត៌មានលម្អិតបាទដីយើងមកដល់ក្រោយបងអតិជននេះបាទមានផ្ទះមួយទៀតបាទរហូតមកដល់នេះបាទ OK បងអតិជនបាទទីតាមមកកន្លែងនេះអញ្ជើញមកមុនបងអតិជនបានមុនគេណាបាទអរគុណជំរាបលា។